ជារៀងរាល់ឆ្នាំសភាអឺរ៉ុបសម្រេចប្រគល់ពានរង្វាន់សាការ៉ូវជូនទៅបុគ្គលឬក៏ក្រុមអង្គការដែលធ្វើសកម្មភាពប្រយុទ្ធប្រឆាំងតស៊ូដើម្បីសិទ្ធិសេរីភាពជាមូលដ្ឋានព្រមទាំងសិទ្ធិមនុស្សឆ្នាំ2022ពានរង្វាន់នេះត្រូវបានប្រគល់ជូនទៅភាពអង្អាចក្លាហានរបស់ប្រជាពលរដ្ឋអ៊ុយក្រែននៅក្នុងពេលបើកម្មវិធីប្រគល់ពានរង្វាន់លោកស្រីប្រធានសភាអឺរ៉ុបរូបេតាមេតសូឡាបានលើកឡើងថាពានរង្វាន់ដ៏ថ
ដែលបានប្រយុទ្ធមិនមែនតែក្នុងសង្គ្រាមដើម្បីឯករាជ្យអ៊ុយក្រែននោះទេតែគឺនៅក្នុងសង្គ្រាមដើម្បីការពារតម្លៃនៃសិទ្ធិសេរីភាពដែលអឺរ៉ុបជឿជាក់សន្ត្រាកថារបស់លោកស្រីប្រធានសភាអឺរ៉ុបបានចាប់ភ្លាមលោកប្រធានាធិបតីអ៊ុយក្រែនវ៉ូឌីមៀរ ហ្សេឡែនស្គីបានថ្លែងសារពីទីក្រុងគីវតាមប្រព័ន្ធវីដេអូខនហ្វឺរិនស៍លោកបានថ្លែងអរគុណចំពោះសភាអឺរ៉ុបដែលបានផ្តល់កិត្តិយសប្រគល់ពានរង្វាន់ដ៏ម
ប្រជាជនអ៊ុយក្រែនលោកហ្សេលិនស្គីបានថ្លែងសង្កត់ធ្ងន់អំពីភាពផ្សារភ្ជាប់គ្នានៃជោគវាសនាអនាគតរបស់ប្រជាពលរដ្ឋអ៊ុយក្រែននិងប្រជាពលរដ្ឋអឺរ៉ុបទាំងអស់ ប្រជាជនអ៊ុយក្រែនមិនមែនតស៊ូដើម្បីការពារទឹកដីខ្លួនតែមួយមុខនោះទេតែគឺកំពុងតែតស៊ូដើម្បីការពារសិទ្ធិសេរីភាពនិងលទ្ធិប្រជាធិបតេយ្យលោកប្រធានាធិបតីអ៊ុយក្រែនក៏បានឆ្លៀតអំពាវនាវផងដែរឲ្យសមាជិកសភាអឺរ៉ុបជួយចូលរួមជំរុញឲ្យមានការបង្កើតតុលាការអន្តរជាតិវិសាមញ្ញមួយដើម្បីចាប់ឧក្រិដ្ឋជនដែលបង្កសង្គ្រាមសម្លាប់ប្រជាពលរដ្ឋស្លូតត្រង់អ៊ុយក្រែនមកកាត់ទោសឲ្យបានឆាប់បំផុត សូមបញ្ជាក់ថានៅថ្ងៃពុធទី14ធ្នូតំណាងអង្គការសង្គមស៊ីវិលអ៊ុយក្រែននិងថ្នាក់ដឹកនាំអ៊ុយក្រែនជាច្រើនអ្នកបានមានវត្តមាននៅសហភាពអឺរ៉ុបក្នុងទីក្រុងស្ត្រាស្បួរដើម្បីចូលរួមនៅក្នុងពិធីប្រគល់ពានរង្វាន់សាខារ៉ូវក្រៅពីភាពក្លាហានរបស់ប្រជាពលរដ្ឋអ៊ុយក្រែនសាមញ្ញដែលមិនចុះញោមចំពោះការឈ្លានពានក៏ដូចជាការគំរាមសម្លុតរបស់កងទ័ពរុស្ស៊ីអង្គការសង្គមស៊ីវិលនិងមនុស្សធម៌អ៊ុយក្រែនក៏ប
ដែនដីដែលកងទ័ពរុស្ស៊ីបានដកថយចេញទៅវិញជាដើមសេចក្តីក្លាហានការរួមកម្លាំងសាមគ្គីដើម្បីការពារជាតិអ៊ុយក្រែនប្រឈមនឹងការឈ្លានពានរបស់រុស្ស៊ីនេះគឺជាអ្វីដែលបានធ្វើឲ្យប្រជាជនអឺរ៉ុបនៅតាមបណ្ដាប្រទេសផ្សេងៗទៀតមានការស្ងប់ស្ងាញបំផុត